ជ័យមកក្រាបគ្រូលោកអាចារ្យក្រុមត្រៀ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 មប្រុងប្រៀបប្រកួតគូផ្សេងទី1ទឹកទី1បាទចំណែកបកគោលខៀវយើងនៅឡុងសំភោះមានអាយុ19ឆ្នាំទម្ងន់ 56 គីឡូក្រាមកម្ពស់ 1.6 ម៉ែត្រ ក្លបប្រកួតបាន11ដងឈ្នះ7ដងចាញ់7ដងដួលគូប្រកួតសន្លប់បាន4ដងប្រកួតចុងក្រោយឈ្នះពិន្ទុកីឡាករគួនសវណ្ណកូនសិស្សរបស់លោកឡុងសាល្វាន់មកពីក្លឹបសាល្វាន់កីឡាលោកអាញាកដាកសក្តីគុណនេះគឺលើកមុននិតបាទគីឡូ 56 គីឡូក្រាមអាយុ15ឆ្នាំមកកោខៀវ20ឆ្នាំមកកោក្រហមក្មេងៗបាទឈោងម៉ាត់ស្ដាំរបស់ខឿនសុកលីបាទខឿនសុកលីនេះយើងឃើញថាតេតេគាត់ល្អ3 4 10ដងឈ្នះ3 10ដងអីយ៉ាអីលេងអាសបាយហក់តាត់បាទឡុងសុភ័ក្រ 3 4 ដងឈ្នះ3 10ដងស្ថិតតេល្អពេកចាញ់ម្ដងអើហើយមកដៃឆ្វេងរបស់សុកលីបាទសុកលីកូនសិស្សរបស់លោកមានសំព្រីម៉ាត់ស្ដាំថែមមួយទៀតឈោងស្ដាំទៅវិញសំភោះធាក់ឆ្វេងក៏គាត់កាត់ស្ដាំខាងក្រោមឆ្វេងស្ដាំថែម ស្ដាំក្រោមមួយទៀតចាក់ជើងបាទសុកលីមកទៅដូចមមបាទរៀងរូវកពុះកពុំមិនសូវជាខ្ពស់អីប្រហែលជាងសំភោះទេតែមករៀងគាត់ដូចមិនណាស់ថាមមបាទថាហាត់បាល់ម៉ាត់ស្ដាំយកធំតឹងម្ដាយទៀតរបស់សុកលីឆ្វេងហើយស្ដាំអូយសំភោះថ្ងៃនេះដូចទុន ប៉ះមួយនឹងសុកលីបោះស្ដាំរបស់សំភោះសុកលីគេចផុតបោះឆ្វេងទៀតអូយលៀកបាល់កតុយរបស់សំភោះបៃពីក្រោយអាយ៉ាដាក់បិញជ្រុលហ្នឹងមិនចង់មានចេតនាវាយមកពីសំភោះគាត់គេចទៅបែរគាត់ស្ដាំក្រោមម៉ាត់ស្ដាំរបស់សុកលីថែម្ដងទៀតយាដៃវ៉ាន់វែងវែងល្អឆ្វេងរបស់សុកលីឆ្វេងរបស់សំភោះវិញ ទៅលីធាក់ស្ដាំមួយសិនតពោះអាជាតែអត់ចេញអត់ចេញក៏ដកថយវិញហក់កាប់ចានថែមមួយទៀតកើឆ្វេងថែមវាយគេហើយតែគេចូលទៅវាយវិញតែគេចគេចមកទំហឹងហ្មងគេចទំហឹងមនុស្សចាស់អើយមកជើងស្ដាំថែមចូលពេញទៅមុខរុសមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរ ប្រាំបីចប់ទឹកទី1បាទទស្សនាការប្រកួតក្នុងទឹកទី2ជាបន្តរវាងហឿនសុកលីបូករហមនិងឡុងសំភោះមកកោភៀវម៉ាត់ស្ដាមថែមបាទសុកលីគឺបានវាយកីឡាករឡុងសំភោះឲ្យសម្រាប់រាប់ចុងទឹកទី1រួចមកហើយ បោះស្ដាមក្រោមមួយទៀតមកជើងនេះគឺម៉ាំងខ្មោលហ៎កាប់គល់មានរញ្ជួយមិនឯងកាប់គល់ដាច់ឫសក្រោយគាត់ស្ដាំរបស់សុកលីរបស់សំភោះរបស់សំតោះធាក់ឆ្វេងម្ដាយតែសំភោះជាមឈោងម៉ាត់ស្ដាមមកវិញម៉ាត់ស្ដាមយកធុងទឹករបស់សុកលីធាក់ឆ្វេងរបស់សំភោះទៀតហើយម៉ាត់ស្ដាមមួយទៀតសិតតែខោទាំងអស់ធាក់ឆ្វេងម៉ាត់ស្ដាមតែឯងស្ដាមសងវិញរបស់សុកលីម៉ាត់ស្ដាមរបស់សុកលី ឆ្វេងរបស់សំភោះម៉ាត់ស្ដាំយកធុងទឹករបស់សុកលីឆ្វេងរបស់សំភោះស្ដាំថែមរបស់សុកលីនោះគេចមកទំហឹងហ្មងហើយគេចយកឡងខ្សែសង្វៀនរត់មកវិញដោយកីឡាកាសហ្នឹងហើយហក់ធាក់ស្ដាមរបស់សុកលីខ្សែស្ដាមរបស់សុកលីមួយទៀតស្ដាមរបស់សំភោះវិញ លើកជើងធាក់ស្ដាំតែធាក់ខ្យល់ទេធាក់ថែមមួយទៀតយេម៉ាត់ស្ដាំរបស់សុកលី
ស្ដាមរបស់សុភ័ក្រស្ដាមរបស់សុភ័ក្រស្ដាមបោះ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 សុភ័ក្រស្ដាមរបស់សុភ័ក្រស្ដាមប
chấp bát mùi mùi mà chông mắt đông tắc tới mắt mà đây chứ đông tắc đuôi sẽ đam bò sông bò sẽ đam bò sông ly vinh mặt sẽ đam mà đây đi ôi bình gô sổ bình chọc mọt thùy pì bầy buồn pram pram mùi pram pì pram bầy Prambun Dop và tôi sẽ nào rụp hiệp dứt dứt và trời bình đã rách đầy sát đam rồi bò sốc ly có chi dìm bất khung này em ta em mới sốc cho bà lọc khung Bong Kok Rahom, China Bong Kok Hill, Dai Bong Kok Hill, Sun Lam Nak Nong Tuk Ti Pi.